សាធុទាននេះគឺជាខ្សែអត្ថសម្លេងព្រះធម៌ព្រះធម្មបទ36គាថាក្នុងកសែទី42ចំហៀងទី2ថាសុខបានដោយរបៀបណាបើពុំមានសញ្ញានៃការសោយអារម្មណ៍គឺដឹងបានដោយបញ្ញាណាក្រៅពីបញ្ញាអត់អាចដឹងថាតើនៅពេលហ្នឹងមានសភាពយ៉ាងណាបានទេមិនអាចយល់កែវអីទៅឆ្លប់មើលទៅពីអីនៅណាកែវយិតអាមយិតមើលឃើញអាមេរិកកាំងយកទៅឆ្លប់មើលទៅពីណាសំបីកែវយិតមើលឃើញដល់ទេវតាហ្នឹងក៏មើលព្រះនិព្វានអត់ឃើញសំបីភ្នែកទេវតាដែលជាបុត្រជួនហ្នឹងក៏មើលព្រះនិព្វានអត់ឃើញសំបីភ្នែករបស់សត្រុំមើលរាប់ម៉ឺនចក្រវាលហ្នឹងក៏មិនអាចមើលព្រះនិព្វានឃើញដែរណាសំបីព្រំសំបីទេវតាសំបីអរូបព្រំដែលជាបុត្រជួនហ្នឹងមិនដែលដឹងថាតើព្រះនិព្វានហ្នឹងយ៉ាងណាទេណាមានតែអរិយបុគ្គលដែលអាចដឹងច្បាស់ដោយខ្លួនឯងបច្ចតាំងវេទិតពុវិញ្ញូហេណាឬក៏សន្តិដ្ឋិកោជាធម៌ដែលព្រះអរិយបុគ្គលទាំងពួងដឹងពិតឃើញពិតដោយបច្ចវេកណញ្ញាណាបច្ចវេកណញ្ញាណហ្នឹងគឺបញ្ញាហ្នឹងឯងគណាហើយដែលដឹងហ្នឹងវាដឹងដោយបញ្ញាវាទួលដោយបញ្ញាហ្នឹងដោយអាស្រ័យលោកុត្តរៈចិត្តហ្នឹងកើតឡើងហើយដោយជាព្រះអរហន្តលោកបានលើឡើងថាអដ្ឋិនិសារណังលោកេណាការរលត់ខ្លួនចេញចាក់ទុកនេះគឺពិតជាមានបញ្ញាយមេសុខសេតាំងខ្ញុំបានពលត្រូវនៅសម្ផស្សនៃព្រះនិព្វានដោយបញ្ញារបស់ខ្ញុំណាដូច្នេះផ្នែកជាចំណតនាតកាយចិត្តអត់អាចដឹងព្រះនិព្វានបានទេតែវិថីធម្មតាហ្នឹងគឺវាតតែលោកុត្តរវិថីឬក៏បច្ចវេកណវិថីទើបអាចដើម្បីដឹងនៅព្រះនិព្វានដឹងនៅព្រះនិព្វានណានឹងវាគ្រាន់តែយើងសិក្សាទៅយើងអាចដឹងខ្លះខ្លះតាមការឧបមាប្រៀបធៀបចឹងទៅតែថាឲ្យដឹងច្បាស់តែម្ដងនោះវាទាល់តែអរិយមគ្គកើតឡើងណាណាប៉ុន្តែយើងមិនតាន់បានឃើញច្បាស់ដោយបញ្ញារបស់យើងក៏ប៉ុន្តែយើងជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធថាពិតជាមានមែនណាណាហើយព្រះនិព្វាននៅត្រង់ការដែលមិនមានបច្ច័យតតែងហ្នឹងហើយដូចសួរហ្នឹងហើយអ្វីណាដែលមានបច្ច័យតតែងអ្វីហ្នឹងគឺជាទុក្ខណាហើយដល់ដល់មិនមានបច្ច័យតតែងវាទៅអត់មានទុក្ខទុក្ខហ្នឹងមកពីទុក្ខនឹងខៈខៈហ្នឹងប្រែទៅតម្លើទុក្ខហ្នឹងប្រែទៅទ្រាំអ្វីណាដែលទ្រាំនៅជានិច្ចំជារបស់ទៀងមិនបានអ្វីនោះហៅថាទុក្ខណាអ្វីដែលប្រែប្រួលហ្នឹងឯងហៅថាទុក្ខទុក្ខហ្នឹងយើងប្រែថាលំបាកក៏មិនទាន់ត្រូវប្រែថាហើយយ៉ាប់ក៏មិនតន់ល្មមប្រែតនឿយក៏មិនតន់សមណាតាមពិតវាមានសេចក្តីច្រើនណាស់ទុកណាស់អាសុកណាស់ក៏ទុកដែរហៅថាវិបរណាមទុកណាដូចសោមនោះយើងចេះទូស្គាល់សេចក្តីសុកនឹងដោយសោមនោះណាសុខៈសហកតៈកាយវិញ្ញាណកើតឡើងទៅដេកស្រួលទៅឬក៏នឹកទៅរឿងអីសបាយទៅយើងចេះថាអូអានឹងសុកអូអានឹងសបាយប៉ុន្តែនៅក្នុងធัวគឺជាទុកកសច្ចៈណាជាទុក្ខសច្ចៈដល់សេចក្តីថាវាប្រែប្រួលណាអ្វីណាដែលប្រែប្រួលអ្វីនឹងវាសុទ្ធតែជាទុក្ខទាំងអស់ទុក្ខនឹងដោយអត្ថប្រែប្រួលនឹងឯងណាដោយព្រះអង្គសួរយើងសួរថាមនីភិក្ខុទាំងឡាយភ្នែកណារូបទៀងមិនទៀងណាឬក៏ភ្នែកទៀងមិនទៀងណាព្រះភិក្ខុឆ្លើយថាមិនទៀងទេព្រះអង្គណាមិនទៀងតែមិនទៀងបានព្រះអង្គសួរទៀតថារបស់ណាមិនទៀងអញ្ចឹងវាជាសុខឬក៏ជាទុក្ខណាបានឆ្លើយប្រាប់ព្រះអង្គថារបស់ណាមិនទៀងវាជាទុក្ខហើយព្រះអង្គ
ទុកខាងផន្តេសូត្រចឹងនោះណោះឡោះលើទេហ្នឹងណាណាហើយហើយដល់ព្រះអង្គសួរតទៅទៀតថារបស់ណាមិនទៀងហើយវាមានសេចក្តីប្រែប្រួលជាធម្មតាវាជាទុកអញ្ចឹងគួរឬដែលប្រកាន់ថាជានោះជាខ្លួននោះជាអញនោះជារបស់អញណាណូហេតាំងផន្តេមិនគួរប្រកាន់ថាដូច្នោះឡើយណែណែឆ្លើយអញ្ចឹងព្រមជាមួយព្រះអង្គថាមិនគួរទេព្រះអង្គមិនគួរប្រកាន់ថាជារបស់ខ្លួនទេព្រោះវាមិននៅក្នុងអំណាចអំណាចខ្លួនណាណែវាគ្រាន់តែប្រៀបធៀបបានណាប្រៀបធៀបបានយើងពិបាកយល់សេចក្តីសុខក្នុងព្រះនិព្វានហ្នឹងដោយសារយើងប្រៀបមកសេចក្តីសុខក្នុងមនុស្សសុខក្នុងទេវតាណាយើងបានក្តៅទៅយើងបានសិនតិចទៅអូស្រួលហើយដល់លងាទៅអាំងភ្លើងអូស្រួលណាអង្គុយយូរទៅចុកជើងលាតជើងទៅរត់ខ្យល់អូស្រួលណាហេវទៅបានឆ្ងាញ់ទៅអូឆ្ងាញ់ណាណាអត់សុខដល់លំហែកាយនាមាត់ទន្លេទៅអីដូចលហើយមែនទេណាឥឡូវឲ្យទៅអង្គុយមាត់ទន្លេមួយថ្ងៃទល់យប់មួយយប់ទៅភ្លឺទៀតមើលលហើយអត់តាមពិតគឺវាមកពីទុក្ខហ្នឹងឯងណាមកពីហេតុនៃទុក្ខហ្នឹងបើវាមានសុខវេទនាហ្នឹងកើតមកជាមួយណាណាយើងនៅក្នុងយើងទាំងអស់គ្នាហ្នឹងមិនតែណែម្នាក់ទេគឺថាដោយសារតែមានទុក្ខហ្នឹងតែបានចិត្តទៅស្ទុះរស់សុខរាល់ថ្ងៃហ្នឹងណាណាមកដោយសារវាមានទុក្ខហ្នឹងឯងបានស្ទុះរស់សុខហើយសុខហ្នឹងគឺស្វែងរកដោយការសោយអារម្មណ៍ណាសត្វលោកយើងបំរើការសោយអារម្មណ៍តែរាល់ថ្ងៃហ្នឹងណាទាំងមនុស្សទាំងទេវតាគឺជាអ្នកទុក្ខរបស់ការសោយអារម្មណ៍ណាស្អប់របស់នេះស្វែងរករបស់នោះស្អប់របស់នោះស្វែងរករបស់នោះគឺស្វែងរកតែការសោយអារម្មណ៍តែណាយើងថាស្វែងរកម៉ូតូមែនរកម៉ូតូគឺស្វែងរកការសោយអារម្មណ៍ចង់ស្រួលចង់សំណុកណាស្វែងរកអីស្វែងរកប្រពន្ធមែនទេគ្មានបានប្រពន្ធទេកងទីមិនដែលបានប្រពន្ធមែនទេមែនទេណាបានមកចាប់ប៉ះប្រពន្ធប៉ះអីប៉ះដីរឹងរឹងទន់ទន់អីគឺដីណាអីក្តៅវិជ្ជាធៀបភ្លើងសោះណាហើយគាត់និយាយមកខ្យល់មាត់គាត់ប៉ះយើងលហើយហើយនឹងខ្យល់ធៀបខ្យល់មែនទេណាហើយគាត់កម្រើកគាត់រើអីហ្នឹងអានឹងធៀបខ្យល់ដែលវាកម្រើកទៅមានប៉ះប្រពន្ធដែរអត់ប៉ះប្រពន្ធដែរមានប៉ះប្រពន្ធទីអង្កើកន្លែងណាប្រពន្ធនោះគ្មានប្រពន្ធទេណាគឺការសោយអារម្មណ៍សុទ្ធតែដែរនៅក្នុងសេចក្តីហ្នឹងគឺបានតែការសោយអារម្មណ៍តែប៉ុណ្ណោះណាហើយប្រពន្ធទៅណាបាត់ទៅមានបាត់ប្រពន្ធណាបាត់រូបបាត់សម្លេងបាត់ក្លិនបាត់រសបាត់ផលថាពៈណាបាត់ធម្មអារម្មណ៍អីប៉ុណ្ណឹងណាដូច្នេះបើប្រៀបកន្លែងហ្នឹងកងទីមានប្រពន្ធហើយស្មារអត់ហ្នឹងមានលើគ្នាណាមែនទេព្រោះកងទីខំរួយនៅតែអត់បានហ្នឹងមានដូចហ្នឹងហើយមិនមានបានប្រពន្ធទេបានដីទឹកភ្លើងខ្យល់មកហ្នឹងមែនទេមែនហើយលោកទៅរត់ឯងណាអត់ដែរបានប្រពន្ធទេញាតិញោមក៏មិនដែរបានប្តីដែរមែនទេណាកន្លែងណាប្តីចាប់យកចាប់ប្តីស្មាមើលទេម៉ែណាមើលកន្លែងណាប្តីទៅចាប់ប្តីឲ្យស្មាមើលមកណាចាប់បាត់ប្តីចាប់បាត់ហ្នឹងគឺបថវៃធាតណាចាប់បាត់ប្តីបាត់ទឹកបាត់ភ្លើងបាត់ខ្យល់ណាណាហើយចិត្តអួតអូប្តីអញល្អអើប្រពន្ធអញល្អមកអួតចំណែកចំញាញ់ញឹមដាក់ថ្មទៀតនោះអ្នកខ្លះនោះណាបើតើមកប្រឈឺមានតែឈឺអីថ្មឈឺខ្លួនឯងនោះណោះ
ហ្នឹងហើយហ្នឹងអានេះស្មាចង់ពិយលពិយលថាដើម្បីរកឲ្យឃើញនៅសេចក្តីសុខនៃព្រះនិព្វានហ្នឹងវារកសេចក្តីសុខក្នុងលោកនេះទៅប្រៀបនៅសេចក្តីសុខក្នុងព្រះនិព្វានអត់ឃើញទេព្រោះសេចក្តីសុខក្នុងលោកនេះទាំងអស់វាប្រែប្រួលហើយរបស់ណាដែលប្រែប្រួលគឺរបស់ហ្នឹងជាទុក្ខហ្នឹងឯងឃើញណានៅក្នុងលោកនេះមនុស្សលោកអបាយភូមិសួគ៌6ចន្ទរូបព្រំ16អរូបព្រំ9ទៅនៅក្នុងឋានទាំងអស់ហ្នឹងបើចាត់ជាសច្ចៈគឺសុទ្ធតែជាទុក្ខសច្ចៈការសោយអារម្មណ៍គ្រប់ប្រការទាំងអស់សុទ្ធតែជាទុក្ខសច្ចៈណាអត់តែមានសុខសច្ចៈទេសុខសច្ចៈគឺជាឈ្មោះនៃព្រះនិព្វានណាមានតែព្រះនិព្វាននេះវាមកពីអត់មានប្រែប្រួលហ្នឹងឯងទៅជាសុខបិទប្រកាសជាសន្តិបត្តិណាហើយឧទាហរណ៍ដូចជាសេចក្តីស្ងប់មួយផ្លែតមួយផ្លែតចឹងដោយការប្រកាន់វាជាហេតុនៃសេចក្តីទុក្ខឧទាហរណ៍ដូចជាវាមិនមែនជាសុខក្នុងព្រះនិព្វានទេណាប៉ុន្តែគ្រាន់តែឧទាហរណ៍តិចទៅវាជាបព្វភាកខ្លះខ្លះណាព្រះអង្គសម្ដែងអំពីទុក្ខដែលកើតអំពីការប្រកាន់ទុក្ខខ្លះវាជាបព្វិបរណាមទុក្ខធម្មតាខ្លះវាជាទុក្ខលក្ខណៈអីចឹងទៅប៉ុន្តែនិយាយពីនៅក្នុងសង្កតធัวដដែលនេះណាប្រកាន់ច្រើនទុកច្រើនណាណាទុកច្រើនណាដោយជាព្រះអង្គសម្ដែងថាសេចក្តីទុកការតម្កល់សេចក្តីប្រកាន់សេចក្តីទុកការតម្ពីតនអាហារណាហ្នឹងហើយវាឆ្លាញ់របស់មួយវាជាហេតុឲ្យឆ្លាញ់របស់មួយឲ្យវាចង់បានរបស់មួយចេះចេញទៅទៀតរត់ច្រើនណាតែដូចរឿងនាងមុទុលក្ខិណានោះហើយនឹងព្រះបរមពោធិសត្វនោះណាព្រះបរមពោធិសត្វចម្រើនឈានបានបានឈានអីមកទទួលចង្ហាន់រាល់ថ្ងៃហើយថ្ងៃមួយនឹងមុទុលក្ខិណានឹងអង្គុយក្នុងបន្ទប់លើប្រាសាទនឹងមិនបានប្រយ័ត្នហើយដល់ពេលតបោះហោះមកតាមពួចហោះមកអាសពតស្លឹកឈើលោកនោះបាត់លើផ្លាប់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 លើសំឡេងនោះអូនលោកម្ចាស់មកស្ទុះទៅលបោតសំលៀកបំពាក់ជាយកមករុំចេះណាសំលៀកបំពាក់ឥណ្ឌាមិនទេតាអញ្ចឹងណាលបោតទៅតបោះអត់បានសម្រួមស្រេចណាឆានបាយលេងចូលទៅមកណាចាក់ណែព្រះអង្គមានកៀងអញ្ចឹងម្ដងនៅឯត្រង់បាទណាកើតទុកទៅវិញណាប៉ុន្តែមុទុលក្ខណាជាស្ត្រីមានលក្ខណៈល្អតែមិនបានប្រព្រឹត្តខុសអីជាមួយតបោះទេណាស្រឡាញ់គេឆាន់យកបាយយកទៅទុកដូចគ្មានស្ក្លៀនបាយទេនឹកឃើញគេហ្នឹងណាមានអញ្ចឹងដែរព្រះបរមពោធិសត្វអតីតកាលរបស់ព្រះពុទ្ធហ្នឹងណាដែលចម្រើនឈានបានដាច់ឈានតែឫសីដាច់ឈានគេណាតែឈានទៅហោះលេងរួចតែដល់ដាក់ចិត្តទៅស្រឡាញ់គេហោះលេងរួចតែមកណាទៅវិញដើរមកហោះទៅវិញដើរដើរយកសេចក្តីស្រឡាញ់ទៅវិញទៅដេកក៏ទុកឬតំណឹងដល់ព្រះជាថាលោកម្ចាស់យ៉ាងម៉េចហើយអាពាតណាអាពាតអាពាតអីអាពាតផ្លឹងចិត្តណាអីចង់បានអីថាចង់ថាចង់បានអីអត់ហ៊ានប្រាប់ទេខ្លាចព្រះអង្គអត់ឲ្យព្រះជានឹងមិនដណាទេព្រះអនុណាកាលហ្នឹងព្រះជាណាកាលជាព្រះជាហើយសួរចង់បានអីបានអីក៏ខ្ញុំឲ្យដែរណាចង់បានមហេសីព្រះអង្គហ្នឹងណាយីចង់បានប្រពន្ធស្ដេចណាណាអើបើចង់បានអ្វីទៅយ៉ាងយើងឲ្យធូរទៅទៀតណាហើយយើងឥឡូវមិនបានទេណាមានណាធូរមួយយើងទេកុំប្រេះប្រដាស់ណាណា
ហើយដល់ចឹងទៅព្រះរាជាទៅប្រាប់មហេសីប្រាប់មោគ្នាអស់ហើយណាឲ្យទៅជួយឲ្យនឹងឲ្យទៅជួយតាបោះនឹងឲ្យមានស្មារតីឡើងវិញណាហើយព្រះរាជាប្រទានឲ្យនាងនឹងអត់ឲ្យទ្រព្យសម្បត្តិអីទេឲ្យទៅនៅកន្លែងផ្ទះលខុកលខាមួយក្បែររោងអាចគេនោះណាទៅដល់នឹងអត់ក្រេអត់ក្រេដេកនាងមុទុលក្ខណៈប្រើរហូតទេណាប្រើឲ្យទៅរកក្រេដេកណាប្រើរកក្រេដេកហើយដល់ពេលដេកនៅថានៅទៅរកពាងទឹកបាត់ពាងទឹកក៏ខ្វះនេះខ្វះនោះប្រើរហូតទេប្រើលហេមលហាមមែនទេពុទ្ធសាសនាស្រឡាញ់គេគេប្រើលហេមលហាមមែនទេណាហើយកាលណាដូចគ្នាតែនាងមើលតែនាងប្រើមកលហេមលហាមដូចគ្នាចឹងណាឥឡូវនឹងប្រើតែនេះតែនោះខ្ជិលឡើងស្វែងគុំព្រះខ្ជិលយើងមើលតែនាងប្រើគ្មានទេកាលណាយប់ក៏ទៅដែរណោះណាចឹងបានកាលនៅសាមណេរមកធ្វើការជាមួយលោកចាស់ចាស់នោះលោកធ្វើអីលោកអើយទៅឲ្យអាមើណាលេនឯងមើណាទៅសឹកទៅវិញចាត់ប្រពន្ធប្រើធ្វើមិនកើតមិនដែលលោកថាទៅសឹកទៅវិញប្រយ័ត្នម៉ែប្រើធ្វើមិនកើតតាមពិតម៉ែប្រើវាមិនធ្ងន់ដូចប្រពន្ធប្រើទេណោះណាណាមែនណែរាល់ថ្ងៃនោះអ្នកដែលមានប្រពន្ធហើយប្រពន្ធប្រើឲ្យច្រើនជាងឬក៏ម៉ែប្រើច្រើនជាងហ្នឹងហើយកុំភីអញ្ចឹងស្មារតីគិតថាឃើញទេសេចក្តីត្រូវការមុនដំបូងអត់មានត្រូវការស្អីស្អីទេណាត្រូវការតែនាងមុទុលក្ខណាទេនៅទេសេចក្តីទុកនោះវាកាន់ពីតណ្ហាហ្នឹងណាមុនដំបូងវាត្រូវការក្នុងរបស់មួយប៉ុន្តែវានៅចាំបាច់ត្រូវការរបស់ច្រើនទៀតតែมันងាយអស់ហេងាយហេអាសេចក្តីត្រូវការនេះរួតហើយរួតទៀតវាគ្មានបានសំដែងអីអត់ទេណាគិតទៅរួមកសួរដល់លំងដេកនៅថ្នូវឯងនៅខ្វះអានេះទៀតនៅខ្វះអានោះទៀតយកមកដល់ឡើងពេញទៅផ្ទះណាហើយដល់ទៅពេលបានផ្ទះនឹងស្អាតហើយខុសទៅលហេះណាខុសទៅលហេះបាននាងមុទុលក្ខណាមើលទៅហត់អីហៅដល់មកឡើងលើក្រែមកណាហៅមកអង្គុយទល់មុខគ្នានាងនឹងចាប់ងួនក្បាលទាំងយកក្បាលនាងនឹងដាក់ទល់ក្បាលតាបោះនឹងហើយងួនស្មាងួនខ្លាំងតែមិនតបោះឯងវារមិចណាពីមុនធ្លាប់បានឈានបានអីជាទីគោរពបូជាឥឡូវហ្នឹងមិនក៏មកប្រេះប្រដាស់អីនឹកឃើញរឿងអញ្ចឹងណាថាប៉ណ្ដឹងមកបើភ្នែកមិនភ្លឺចាស់ទៅលែងចាំបាននាងធ្វើប្រព្រឹត្តជូននាងនៅទៅថ្វាយព្រះរាជាវិញនាងនឹងជូនវិញទៅព្រៃវិញទៅក៏ចម្រើនឈានកើតវិញទៅទៀតអត់បានណាអត់បានដាច់ឆ្លលទេណាណាបានអត់នឹងឯងណាប៉ុន្តែនេះអាត្មាចង់និយាយប្រៀបធៀបសេចក្តីសុខខ្លះអំពីក្នុងព្រះនិព្វានហ្នឹងអំពីសេចក្តីសុខបច្ចុប្បន្នហ្នឹងឃើញទេវាត្រូវការរបស់មួយវារៀលទៅរបស់ផ្សេងទៀតដូចភ្លើងឆេះប្រេងដែរណាញាតិញោមមើលភ្លើងឆេះហ៎ភ្លើងឆេះដែលឃើញភ្លើងឆេះច្រាំងស្រែដែរណាស់ណាមុនដំបូងឆេះធំឯតូចយូរទៅរៀលទៅប៉ុន្តែវាមកឆេះរបស់តារាហ្នឹងទៀតណាអត់ទេវារៀលទៅផ្សេងចឹងលោភៈហ្នឹងដូចគ្នាចឹងហ្នឹងហើយសេចក្តីទុកក្នុងរឿងហ្នឹងហើយដល់តែយើងក្រំតែអត់ត្រូវការអត់ខ្វល់ជាមួយនឹងប្រពន្ធស្ដេចអីប្រពន្ធទៅក្រំតែមិនដាក់ចិត្តស្រឡាញ់សុខឬក៏មិនសុខណា
ណែឬក៏ថាសុកដល់ទៅបានគ្នាបានអីបណ្ដាគ្នាលេងបានសុកអូយបាទណាទៀតណាសួរតអ្នកសាទៅដឹងណាណោះសួរតកុំទីអ្នកសាអ្នកអីទៅដឹងវិញសុកប្រមាណអីប្រមាណទុកប្រមាណហ្នឹងណាណាហើយទុកនឹងទុកមែនតើយូយូបាទស្ដាប់ធัวទៅអាមុនដល់ធัวឬចម្រៀងគេអីមកកណាត់បត់អីចឹងទៅឬតទុកទៅច្រៀងហ្នឹងឬតប្រត់ស្នែងចេះប្រត់ស្នែងចុះណាណាទួយរហូតតែស្រែកហ្នឹងគឺស្រែកយំតែមកហើយយើងជាថាងយុវវ័យសប្បាយមានស្អីស្អីទៅសប្បាយសប្បាយចុះសប្បាយទឹកភ្នែកសប្បាយទឹកភ្នែកមើលកម្មវិធីសុភមង្គលនឹងស្អីនឹងក្តីស្រឡាញ់គេម៉ោង8ដល់ម៉ោង10គឺគ្មានស្អីស្អីទេគឺរឿងទុកស្នេហាហ្នឹងតែមកតែទេឲ្យគេដោះស្រាយរាល់យប់គឺរឿងស្រឡាញ់ហ្នឹងតែមកណែគេថាខ្លួនឯងហ្នឹងមានសេចក្តីសុខសេចក្តីសប្បាយអីហើយពិសេសស្រីស្រីទេចូលច្រើនយ៉ាងប្រុសប្រុសទៀតណារឿងគេអញ្ចេះគេអញ្ចោះបានទៅគេក្បត់ចិត្តអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះណាពេញក្នុងឯងរាល់តែយប់តែហើយគិតថាម៉េចទៅចាណាណាតែនេះសេចក្តីទុកអញ្ចឹងមែនតើសេចក្តីប្រកាន់គាត់ថាស្ងប់សេចក្តីប្រចង់បានប៉ុណ្ណឹងកាលណាគ្រប់អង្គសឹងលក់ទាល់ភ្លឺតែណាអត់មានសេចក្តីទុកអីសោះតែណានេះស្មើគ្រាន់តែមួយស្តុកដោយការសោយអារម្មណ៍ណាបានមកវាស្តុកមែនណាសបាយនំអ្នកដើរលេងអញ្ចឹងទៅណាជិះម៉ូតូកំសាន្តលាដងទន្លេអញ្ចឹងទៅបានមកវិញណាមកវិញណាដោះស្រាយរឿងអីទៀតមែនទេណាណាហើយចិត្តចង់ថាបានមកវាសុបាយវាអញ្ចេះវាអញ្ចោះហើយបើវាអត់បានទៅវិញទៅតែវាសុខប៉ុណ្ណាទៅណោះចិត្តកណាចុះណាហ្នឹងយើងប្រៀបធៀបបន្តិចបន្តិចអញ្ចឹងយើងប្រៀបធៀបពីដីសុខក្នុងព្រះនិព្វានដូចគ្នាគឺវាអត់កង្វល់រឿងអីទាំងអស់ណាវាអត់មានរឿងអីដែលត្រូវកង្វល់ក្នុងព្រះនិព្វានហ្នឹងណាមកចិត្តទេយើងគិតមើលទីបំផុតទៅយើងសិក្សាប្រធัวរហូតទល់តែវាអត់មានខ្លួនដើម្បីបានអីវាអត់ខ្លួនស្រេចទៅហើយអ្វីអ្វីកើតឡើងដោយសារបច្ច័យណាព្រះអង្គសម្ដែងហើយណាដូចជាមួយប្រធេរៈមួយអង្គព្រះអង្គសម្ដែងអំពីព្រះនិព្វានហ្នឹងមិនមានផ្កាយមិនមានព្រះអាទិត្យមិនមានតេជីទីគោចររបស់ព្រះច័ន្ទទាំងមិនមានសត្វលោកដែលកើតដើម្បីប្រព្រឹត្តទៅដើម្បីចាស់ជរាឈឺធិមរណៈអីទេហើយតើស្ដាប់មិនយល់កន្លែងហ្នឹងខ្លាចព្រះនិព្វានទៅនេះបើមិនមានកើតផងបានអីរំណាបានអីសុបាយណាហើយញាតិញោមមើលឲ្យឃើញជម្រៅតើជីវិតនឹងរស់នៅក្នុងទុក្ខមិនទៅទាំងណាណារស់នៅរាល់ថ្ងៃនឹងជាបុកច្បល់ណាលក់ផ្សារស្ទងតាំងពីនៅកំមមកលើដល់យាយកំមបាត់ហើយណោះហើយរួចពីទុក្ខណាណាឲ្យសុបាយប៉ុណ្ណាណាសុបាយប៉ុណ្ណាណាក៏ណាប្រៀបធៀបណាដូចថារឿងសុខសុបាយក្នុងលោកនេះដូចរបៀបកើតលំអណាកើតលំអទៅអេស្រួលដល់លោកបួសដំបូងដំបូងឯងណាកើតលំអណាអង្គខ្លះស្នាមដីកូលមិនតាន់បាត់ផងណោះណាហើយស្អីស្នាមដីកូលណាស្នាមលំអហ្នឹងអ៊ីដៃប៉ះហ្នឹងយ៉ាប់មែនទេណាមើលពេលអេហ្នឹងវាលំអខ្លាំងណាធ្វើមាត់ធ្វើអីទៀតហ្នឹងមែន
ណែអីលមកពេលអេសរួមស្រួលណែនឹងអាសេដីសុខក្នុងលោកនេះទៅកាន់ទេវតាទេអីដូចគ្នាដូចបានទុកហើយអេសណែបានលមកហើយអេសចឹងអីវាសុខវាស្រួលចឹងទៅប៉ុន្តែមួយទៀតវាអត់កើតលមកក៏វាអត់បានអីដែរតែយកមួយណាយកអារមោះឲ្យបានអីឬក៏យកអត់លមោះណាសេចក្តីសុខក្នុងព្រះនិព្វានដូចអត់បានស្រួលពោះការអីចឹងណាវាមិនបាំងវាអត់មានការសោយអារម្មណ៍អត់មានសោយហេហោះអីទេណាអត់មានអីទាំងអស់ក៏ប៉ុន្តែក៏អត់មានសេចក្តីទុកគ្រប់ប្រការណាគឺចប់រឿងក្នុងសង្សារវដ្តទាំងរឿងលខោនត្រូវបញ្ចប់ដោយស្ថាពរនៅក្នុងសង្សារវដ្តនេះគឺកំពុងតែដើរតួនៅក្នុងរឿងលខោនមែនឬក៏មិនមែនណាហើយអត់ព្រមបញ្ចប់ទេរឿងហ្នឹងនៅតែក្រុងទូងឆាងក្រុងទូងឆាងរហូតទៅជើងការគេឲ្យដើរតួឯងទៅជើងអាចឲ្យដើរតួយកទៅណាណាហ្នឹងគ្រាន់តែបានប្រៀបធៀបអញ្ចឹងឲ្យវាចាំដឹងច្បាស់អញ្ចឹងទៅណាព្រោះពេលហ្នឹងរងចាំណារងចាំស្មាធ្លាប់ប្រៀបធៀបហើយណារឿងដូចយើងចង់ដឹងព្រោះវាមិនទៅវាមិនតន់ដល់ហ្នឹងណារបៀបដូចកូនកំបុងគេពីរនាក់មួយរៀបការហើយនោះណាស្លាប់និយាយហើយណានឹងនិយាយតាមដូចគុណឃីវជុំហ្នឹងលោកផ្លាប់ទេស្នាថាអញ្ចឹងចេះតាមលោកណាឃីវជុំពីដើមណាលោកពីដើមគេសួររឿងទៅពីហ្នឹងលោកថាវាពិបាកដែរមនុស្សមិនដែរឃើញហើយនិយាយប្រាប់មនុស្សមិនដែរស្គាល់ណាណាអីស្មាពិបាកណាស្មាលើកឧទាហរណ៍ឲ្យស្ដាប់លោកថាប្រទេសមានកូនកំមុំគេពីរនាក់នៅភ្នំពេញហ្នឹងណាស្និទ្ធស្នាលនឹងគ្នាបងប្អូនចឹងទៅហើយដល់ទៅថ្ងៃក្រោយមកបងនោះបានប្តីតើបានប្តីប្អូននោះទៀតទៅដេកជាមួយទៀតណាហើយគេថាហេប្អូនឯងតើគេមានប្តីគេលែងឲ្យដេកជាមួយហើយខឹងណាស់មកខឹងបងហ្នឹងហើយមិនបានឲ្យខ្ញុំដេកជាមួយណាហ្នឹងវាច្បាប់ត្រឡប់ប្អូនហ្នឹងដឹងថាច្បាប់ត្រឡប់ចឹងមកក៏ដេកតែឯងទៅអបសុខទៅថាឲ្យបងចុះបងឯងមិនក៏ចាំបាច់យកប្តីនៅជាមួយខ្ញុំមិនបានទេថាឲ្យចឹងណាអើបានប្តីទៅវាមានគ្នាចុះក្នុងនឹងខ្ញុំនឹងវាអត់គ្នាទេអូនៅជាមួយខ្ញុំនឹងអត់គ្នាទេអាហ្នឹងណាណាអត់ទេបងឯងនឹងវានៅក្មេងភាសាអីអីវាមិនកើតបានប្តីទៅវាស្រួលវិភាសាគ្នារឿងអីរឿងអីទាំងតិចទៀតខ្ញុំធំហើយនៅភាសាគ្នាមិនបានណាវាយល់ចិត្តយល់ចិត្តតែវាយល់ចុះវាយល់ដល់បងនឹងវានៅតែរស់រឿងណាចាំដឹងយ៉ាងបងឯងធំការខ្លួនឯងទៅដឹងណានេះចង់គ្រប់ខំតែចង់បញ្ជាក់ថាអ្នកដែលវាមិនតន់ដឹងនឹងវាពិបាកប្រាប់ដោយកាដែរគ្រប់ព្រះអង្គចឹងថាវាពិបាកអីនៅតែចង់ណាប្រាប់វានៅតែមិនចង់ជឿមែនមែនណាស់ហើយចង់សាកលោមើលទៅណាតែសំខាន់បំផុតគឺបញ្ញាខ្លួនឯងចម្រើនដើម្បីស្វែងរកឲ្យបានច្បាស់តាមរយៈព្រះបរិយត្តិធម៌នឹងឯងណាដោយព្រះសារីបុត្រនឹងលោកជឿមិនមែនជឿអ្នកដតីថាទេគឺលោកជឿបញ្ញារបស់ខ្លួនឯងណាហើយសំណួរទី2តើទេវតាមានចាស់ជ្រាបជាអធិដែរឬទេតើទេវតាជន់ក្រោមអាចមានណាទេវតាជន់ក្រោមអីអាចប្រែប៉ុន្តែมันចាក់យូរតែប្រែសក់ស្កូវងាប់ឥឡូវណាมันយូរឯងណាប៉ុន្តែអត់មានកោមានអីដូចយើងឯងណាប្រែខ្លាំងឯងអត់ទៅគ្រូគេអាហារទឹកណាដល់ចិត្តអស់បុណ្យប្រែរាំងចាស់មួយផ្លេតហ្នឹងតែអត់ធ្វើបុណ្យបន្តងាប់ឯងណា
នឹងទេវតាចំទៀតទៀតទេវតាខ្ពស់ខ្ពស់អីចិត្តងប់ប្រណដូចបែកញើសអីចឹងទៅបែកញើសដឹងតែចិត្តងប់មកជីវិតនឹងមក1000ឆ្នាំទៅអីមិនទាន់បែកញើសម្ដងតែបែកញើសចិត្តងប់ណាប៉ុន្តែយ៉ាងណាក៏ដោយអត់មានជ្រាបជាតិក៏ប៉ុន្តែគង់មានមរមរអីមរណៈណានឹងព្រះនិព្វាននឹងដល់ស្វែងយល់ឲ្យច្រើនតទៅទៀតទៅណាជាសិក្សាទៅគង់តែមានពាក្យពន្យល់ពីព្រះនិព្វាននឹងច្រើនច្រើននៅក្នុងគាថារបស់ព្រះអង្គណាអញ្ចឹងយើងសរសេរគាថាទី21ណាណាដាក់គាថាទី21គាថាទី21សម័យ1ណាសម័យ1ណាសម័យ1ព្រះមានព្រះភិយទ្រង់គង់នៅក្នុងវត្តវេលវ័នព្រះមានព្រះភិយទ្រង់គង់នៅក្នុងវត្តវេលវ័នណាព្រះមានព្រះភិយទ្រង់គង់នៅក្នុងវត្តវេលវ័នណាទ្រង់ប្រារព្ធនៅព្រាមជាឪពុកធំទ្រង់ប្រារព្ធនៅព្រាមជាឪពុកធំណាទ្រង់ប្រារព្ធនៅព្រាមជាឪពុកធំនៃព្រះសារីបុត្រតថេនៃព្រះសារីបុត្រតថេណានៃព្រះសារីបុត្រតថេណាតើត្រាស់នៅព្រះគាថានេះថាណាតើត្រាស់នៅព្រះគាថានេះថាណាតើត្រាស់នៅព្រះគាថានេះថាហើយចុះបន្តសរសេរបាលីមេសេមេសេអីមេសេណាមេមេណាដូចត្រីមេត្រីមេ3ខែឆមេ6ខែណាប្រឡងឆមេប្រឡងឆមាសហ្នឹងគឺប្រឡង6ខែម្ដងត្រីមាស3ខែមាសេដកឃ្លាមាសេមាសេ2ដងមួយស្រាសរស្រីហើយដកឃ្លាមួយស្រាសរស្រីទៀតមាសេមាសេដកឃ្លាសហសេណែសហសេណែសហសជាងសស្រីនោសហសេណៈណាសហសេណៈដកឃ្លាយោយោស្រោយោយោដកឃ្លាយៈជេថៈយៈជេថៈយោជោស្រេថោណាយៈជេថៈដកឃ្លាសត្តំសត្តំសតស្រំសត្តំប្រែមិនសត្តំណាសត្តំរយណាមរយបើដាក់ជើងតសត្តំដែលសត្តំណាបើសត្តៈវិញណា7ឬក៏សត្តប្រលោកហ្នឹងក៏សត្តាសត្តណសត្តោសតស្រំដកឃ្លាសមាំងសមួស្រំស្អីសមាំងណា
ដូចសម្ភៈបាទត្រីកោណសម្ភៈបាទសម្ភៈហ្នឹងបាទដែលស្មើណាហើយចុះបន្តអេកញ្ចអេពេញតួកញោជើងចោអេកញ្ចណាអេកញ្ចដតឃ្លាភាវិតតតាណងភាវិតតតាណងតតតតានតបតសំឡេងយ៉ាងតតតាភាវិតតតាណងគួស្រាវស្រែតហើយតជើងតស្រានោស្រអងដកឃ្លាមហុតតមមហុតតមៈបេណាមហុតតមៈបេមោហស្រអកតជើងតមោមោស្រអកហស្រអកតជើងតមោបស្រអេមុហុតមានមហុតទេមុហុតតមៈបេណាមោស្រអកហស្រអកតជើងតមោបស្រអេដកឃ្លាពោជយេពោជយេពោជយេបោស្រោជួយោស្រេពោជយេណាពោជយេហើយបានចុះបន្តទៀតសាយេវៈណាសាយេវៈសោស្រាយោស្រេវោសាយេវៈណាសាយេវៈដកឃ្លាពោជនីពោជនីបោស្រោជួនោស្រាពោជនីណាពោជនីដកឃ្លាសៃយ៉ោសៃយ៉ោសោស្រេយោជឹងយោស្រោសៃយ៉ោណាសៃយ៉ោដកឃ្លាយ៉ាញ់ជេយោញោជើងចោស្រេយ៉ាញ់ជេណាតកឃ្លាវស្សសតាំងវស្សវស្សសតាំងវោសោជើងសហើយសតស្រអំតកឃ្លាហុកតាំងហុកតាំងហោស្រអុកតស្រអំណាហកតាំងវស្សសតាំងនេះដកឃ្លាហកតាំងមេសេមេសេសហសេណៈយោយចេថាសតាំងសមាំអេកញ្ចភាវិតតានាំងមុហុតតមបិពោជិយេសាយេវៈពោជនេសាយោយ៉ាញ់ជេវស្សសតាំងហកតាំងណាស្រួលស្រួលសរសេរនៅបិទសភុអីទៅសរសេរពុទ្ធហាងសរណង្គជាហាមិសាធុទាននេះគឺជាខ្សែអានសម្លេងព្រះធម៌ព្រះធម្មបទ36គាថាក្នុងខ្សែទី42ចំហៀងទី2ថាសុខបានដោយរបៀបណាបើពុំមានសញ